លោកស្រីសឿនសំណាងពលករណីខ្មែរដែលបានជួបគ្រោះថ្នាក់បាក់កែងជើងដោយសារព្យុះរញ្ជួយដីនៅថៃត្រូវបានទទួលការព្យាបាលភ្លាមនៅមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសុមៈលោកស្រីសឿនសំណាងពលករណីខ្មែរដែលទៅប្រកបរបរនៅប្រទេសថៃបានជួបគ្រោះថ្នាក់បាក់កែងជើងដោយសារព្យុះរញ្ជួយដីកាលពីថ្ងៃទី28ខែមីនាឆ្នាំ2025រើបានទទួលការព្យាបាលភ្លាមនៅមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសុមៈបន្ទាប់ពីកើតហេតុលោកស្រីត្រូវបានបញ្ជូនត្រឡប់មកកាន់ស្រុកកំណើតភូមិវាលថ្នល់ឃុំសាក្រៀមស្រុកប្រាសាទបល្ល័ង្កខេត្តកំពង់ធំហើយបន្តមកធ្វើការព្យាបាលភ្លាមនៅមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសុមៈក្រោយពេលបញ្ជូនមកមន្ទីរពេទ្យលោកស្រីសឿនសំណាងបានទទួលការវះកាត់ដោយប្រកបដោយសុវត្ថិភាពតាមការយកចិត្តទុកដាក់ជាទីល្អពីសម្ដេចមហាវធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីតាមរយៈសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោថៃដាកិច្ចការចំណាយទាំងអស់ចាប់ពីការព្យាបាលស្នាក់នៅអាហារនិងការធ្វើដំណើរត្រូវបានឧបត្ថម្ភទាំងស្រុងដោយសម្ដេចធិបតីហ៊ុនម៉ាណែតនិងលោកជំទាវសូមបញ្ជាក់ថាកន្លងមកឯកឧត្តមហេងសួររដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានលើកឡើងថារាជរដ្ឋាភិបាលកម្ពុជាបានយកចិត្តទុកដាក់ខ្ពស់ចំពោះសុខុមាលភាពនិងសិទ្ធិពលករចំណាកស្រុកដោយសង្កត់ធ្ងន់ទៅលើការជួយសង្គ្រោះនិងការងារតាមដានសុខុមាលភាពពលករខ្មែរសូមរំលឹកថាក្នុងរយៈពេលចុងក្រោយនេះរាជរដ្ឋាភិបាលកម្ពុជាបានបន្តពង្រឹងវិធានការពារពលករខ្មែរដែលធ្វើការនៅបរទេសដោយផ្តល់ជំនួយជាបន្ទាន់ក្នុងករណីមានគ្រោះថ្នាក់និងបង្កើនសហការជាមួយប្រទេសទទួលពលករដើម្បីធានាសិទ្ធិពលករខ្មែរអរគុណចំពោះការចូលទស្សនាវីដេអូនេះបើស្រឡាញ់ចូលចិត្តកុំភ្លេចជួយចុច Like Share និង Subscribe ដើម្បីបានវីដេអូថ្មីទៀតសូមអរគុណយ៉ាងកក់ក្ដៅ Thank you so much